RFI. Plus d'ailleurs, plus qu'ailleurs. រឿងពុទ្ធិសែនជារឿងដែលវិជ្ជាស្ថានពុទ្ធសាសនាបណ្ឌិតបានចម្លងចេញពីសត្រាស្លឹករឹតហើយបោះពុម្ពផ្សាយនៅពុទ្ធសករាជ2502ត្រូវនឹងគ.ស1958រឿងនេះដែលខ្មែរយើងតែងតែហៅថារតិសែនមានឈ្មោះប្រជាប្រិយមួយទៀតគឺរឿងនាងពីរដណ្ដប់នាងពីរដណ្ដប់ជាបុត្រី12នាក់របស់សេដ្ឋីម្នាក់ដែលធ្លាក់ក្រហិនហោចព្រោះតែកូនស្រីទាំង12ឥតធ្វើអ្វីទាំងអស់ហើយគិតតែចាយប្រាក់រហូតដល់រលាយទ្រព្យសម្បត្តិរបស់សេដ្ឋីជាឪពុកអស់គ្មានសល់ដោយគិតថាមកពីកូនស្រីទាំង12នាក់បានជាខ្លួនធ្លាក់ក្រសេដ្ឋីក៏យកនាងទាំង12នាក់នោះទៅបំបរបងចោលនៅក្នុងព្រៃតែម្ដងបន្ទាប់ពីបានជួបយក្ខិនីឈ្មោះសន្ធមារហើយគេចផុតពីកណ្ដាប់ដៃរបស់យក្ខិនីនេះដែលជាម្ដាយរបស់នាងកង្រីកូនសេដ្ឋីទាំង12ដែលមានរូបសម្បត្តិអ៊ូអរដូចទេពអប្សរបានត្រូវស្ដេចមួយអង្គនៃនគរអិន្ទបត្តបុរីយកទៅធ្វើជាស្នំទាំងអស់ថ្លែងពីយក្ខិនីសន្ធមារកាលបើដឹងរឿងនេះក៏កាលាខ្លួនជាស្រីម្នាក់អ៊ូអរដាច់គេហើយជាទីកោតស្ញែងនៃប្រជាជននៅក្នុងព្រះនគរទាំងមូលមិនយូរប៉ុន្មានក៏លេចលឺដល់ស្ដេចព្រះរាជាឲ្យគេនាំស្រីអ៊ូអរនោះទៅថ្វាយព្រះអង្គហើយដោយឈក់វងវែងក្នុងសម្ផស្សនៃស្រីនោះក៏យកធ្វើជាអគ្គមហេសីតែម្ដងតាមកលបិចនេះយក្ខិនីសន្ធមារក៏បានក្លាយទៅជាស្រីម្នាក់ដែលស្ដេចពេញចិត្តជាងគេហើយសុខចិត្តធ្វើអ្វីទាំងអស់តាមបង្គាប់របស់នាងមិនយូរប៉ុន្មានសន្ធមារក៏លួចបញ្ជាឲ្យគេខ្វេះភ្នែកនាងទាំង12នាក់ហើយឲ្យគេយកទៅដាក់ក្នុងអណ្ដូងចោលតែម្ដងនាងពៅដែលមានកលទៅហើយក៏ប្រសូតបានបុត្រមួយឈ្មោះពុទ្ធិសែននាងពៅមានអិរិយាបថស្រោតហើយមានមារយាទជាងនាងទាំង12នាក់ទៀតដែលនាំគ្នាហើយកូនស៊ីជាចំណីព្រោះតែឃឿនពេកដោយសារមារយាទល្អស្គាល់ខុសស្គាល់ត្រូវស្គាល់បុណ្យស្គាល់បាបនាងពៅក៏ចិញ្ចឹមពុទ្ធិសែនរហូតដល់ធំយុះធំដឹងក្តីកាលណាពុទ្ធិសែនតែងតែចេញពីអណ្ដូងទៅលេងជាមួយក្មេងឯទៀតពុទ្ធិសែនរែងឈ្នះគេជានិច្ចហើយល្បីដល់ស្ដេចដែលនៅទីបំផុតបានដឹងថាជាព្រះរាជបុត្ររបស់ព្រះអង្គសន្ធមារក៏រកអេសបញ្ជូនពុទ្ធិសែនទៅនគររបស់ខ្លួនដើម្បីឲ្យនាងកង្រីសម្រាប់ចោលនៅក្នុងសម្បត្តិដែលផ្ញើទៅនាងកង្រីជាកូនតាមរយៈពុទ្ធិសែនយក្ខិនីសន្ធមារសរសេរដូចនេះថាបើពុទ្ធិសែនទៅដល់ទាំងថ្ងៃឲ្យសម្រាប់ទាំងថ្ងៃបើទៅដល់ពេលយប់ឲ្យសម្រាប់ទាំងយប់ប៉ុន្តែអេសីបានបដូរសេចក្តីដោយដាក់ដូចនេះវិញថាបើដល់ពេលថ្ងៃឲ្យរៀបការទាំងថ្ងៃបើដល់ពេលយប់ឲ្យរៀបការទាំងយប់តាមការពិតទៅក្រៅពីរឿងកំសត់ទាំងឡាយខាងលើនេះដែលពន្យល់ជាពិសេសអំពីទ្រឹស្ដីកម្មផលនៃកតិពុទ្ធនិយមរឿងពុទ្ធិសែនជារឿងស្នេហាមួយដ៏គួរឲ្យរំភើបស្រក់ទឹកភ្នែករវាងពុទ្ធិសែននិងនាងកង្រីបុត្រីរបស់យក្ខិនីសន្ធមារសត្រូវតពូជរបស់ពុទ្ធិសែន
ទោះសេចក្តីស្នេហារបស់ពុទ្ធិសែនទៅលើរូបនាងកង្រីមានទំហំធំប៉ុណ្ណាក៏ដោយហើយទោះនាងកង្រីស្រឡាញ់ថ្នាក់ថ្នមពុទ្ធិសែនយ៉ាងណាក្តីក៏ពុទ្ធិសែនសុខចិត្តបោះបង់ចោលនាងដែរព្រោះគេត្រូវលួចយកក្រពះភ្នែកដែលសន្ធមារបានខ្វេះយកពីម្ដាយនិងពីម្ដាយមីងឲ្យបានជាដាច់ខាតក្របភ្នែកដែលសន្ធមារបានឲ្យគេយកទៅទុកនៅក្នុងឃ្លាំងសម្ងាត់មួយហើយដែលនាងកង្រីសុកចិត្តប្រាប់កង្រែងទៅរិទ្ធិសែនព្រោះតែទុកចិត្តទៅលើសេចក្តីស្នេហាពេកតែចំពោះពុទ្ធិសែនវិញរវាងបេសកកម្មនិងស្នេហាគេបានយកបេសកកម្មជាធំពេលដែលពុទ្ធិសែនចាក់ចូលនាងកង្រីអ្នកនិពន្ធបានបញ្ជាក់ថាពុទ្ធិសែនចំបែងចិត្តយ៉ាងខ្លាំងហើយថ្លាថ្លែងដូច្នេះថាថាអោកង្រីបណ្ដោពិសីពិសេសនិមលបងនឹងឃាតឃ្លាចាក់ចេញមណ្ឌលពិតពុំបានយល់មុខមេឡើយណាអោកង្រីមាសម្លេះប្រែនឹងប្រាស់ទីតីឃាតឃ្លាឃាតខ្លួនឃាតចិត្តឃាតមិត្តស្នេហាឃាតឋាននេះប្រាកត់នេះកាលនេះធឿបសានធឿបសុកធឿបរែងយូរមុខធឿបមូមីមីធឿបសានសបាយរះរាយស្នើស្នែណេបនិតមីមីពុំដែលឃាតឃ្លាអោមីប្អូនតន់បងពុំដែលឆ្អន់និងមីស្នើស្នែអីលើមកដេចប្រាស់និរាសនិងមីសំបាបុពេពីព្រេងយើងឯងថ្លែងពីនាងកង្រីវិញនាងខំរត់តាមព្រះស្វាមីប៉ុន្តែពុទ្ធិសែននៅអច្ចិនីកណ្ដាលអាកាសាបានបោះថ្នាំមួយជាភ្នំ7ជាន់ខណ្ឌជាប់នាងកង្រីរត់តាមរែងកើតដោយអស់សង្ឃឹមនាងកង្រីក៏ធ្លាក់ឈឺហើយស្លាប់បាត់ទៅបន្ទាប់ពីបំពេញភារកិច្ចរបស់ខ្លួនហើយពុទ្ធិសែនក៏វិលត្រឡប់មករកនាងកង្រីវិញតែគូឲ្យអនិច្ចានាងចាកឋានបាត់ទៅហើយ។